Ngay lên ạ. Ngay lên đâu? Đâu? Lên đâu? Tôi phải ông ngay lúc. Anh thò mùi nâu mùi ngay lại lên đâu? Bọn em lên lên mình. សមត្ថកិច្ចខកខ្លួនលោកអភិបាលរងក្រុងបកគោបញ្ជូនទៅតុលាការពាក់ព័ន្ធករណីហិង្សាលើភរិយាអក្តីកង្វល់របស់កសិករទៀតហើយអំពីទីផ្សារកសិកម្មយើងបន្ទាប់ពីផ្ទុះរឿងរ៉ាវអាស្រ័យជុំវិញការបរិហារពីភរិយារបស់លោកកឹមបញ្ញាអភិបាលរងក្រុងបកគោតាមបណ្ដាញសង្គម Facebook កាលពីថ្ងៃទី 25 ខែមេសាឆ្នាំ 2023លោកបានប្រើប្រាស់អំពើហិង្សាវាយដំលើភរិយាបណ្ដាលឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរហើយនោះ មិនបានមួយម៉ោងផងស្នងការនគរបាលខេត្តកំពតបានចែករំលែកនៅការបង្ហោះរបស់ភរិយាលោកកឹមបញ្ញាអភិបាលរងក្រុងបកគោដោយបានសរសេរបន្ថែមខ្លឹមសារថាលោកកឹមបញ្ញាអភិបាលរងក្រុងបកគោចង់ចូលមកបំភ្លឺដោយខ្លួនឯងឬចង់ឲ្យសមត្ថកិច្ចអញ្ជើញលោកដោយផ្ទាល់ក្រោយផ្ទុះរឿងរ៉ាវទាំងនេះនៅវេលាម៉ោង 4:00 រសៀលថ្ងៃដដែលលោកកឹមបញ្ញាអភិបាលរងក្រុងបកគោបានចូលខ្លួនទៅបំភ្លឺនៅអធិការដ្ឋាននគរបាល ក្រុងកំពតពាក់ព័ន្ធករណីប្រើអំពើហិង្សាលើភរិយាបន្ទាប់ពីបំភ្លឺរួចព្រមទាំងទទួលបណ្ដឹងពីភរិយារបស់លោកផងនោះសមត្ថកិច្ចបានសុំគោលការណ៍ទៅឯកឧត្តមមៃធនិនអភិបាលខេត្តកំពតនិងដោយបានគោលការណ៍ណែនាំពីលោកព្រះរាជអាជ្ញាស្លាដំបងខេត្តកំពតក៏សម្រេចខកខ្លួនលោកកឹមបញ្ញាដើម្បីបន្តនីតិវិធីទៅតុលាការពាក់ព័ន្ធករណីប្រើអំពើហិង្សាលើភរិយាតែម្ដងសូមរំលឹកថាយោងតាមគណនី Facebook ឈ្មោះអាលាក់បានបង្ហោះរូបភាពជាច្រើនសន្លឹកនិងវីដេអូផងដែរដោយភ្ជាប់ជាមួយសំណេរដែលមានខ្លឹមសារទាំងស្រុងថានាងខ្ញុំឈ្មោះម៉ាក់លាក់ដែលមានស្វាមីឈ្មោះកឹមបញ្ញាដែលមានតួនាទីរាល់ថ្ងៃជាអភិបាលរងក្រុងបកគោខេត្តកំពតនាងខ្ញុំបានរួមរស់នៅជាមួយគ្នាតាំងពីឆ្នាំ 2019ដែលនៅក្នុងអំឡុងពេលរួមរស់នៅជាមួយគាត់នាងខ្ញុំមិនដែលបានទទួលការស្រឡាញ់មានតែការឈឺចាប់ទាំង រាងកាយនិងផ្លូវចិត្តគាត់បានប្រើអំពើហិង្សាដាក់នាងខ្ញុំម្ដងហើយម្ដងទៀតទាំងដែលគាត់ធ្លាប់ធ្វើកិច្ចសន្យាថាគាត់ឈប់ប្រើអំពើហិង្សាដាក់នាងខ្ញុំទៀតហើយតែគាត់នៅតែបន្តវាយដំរូបនាងខ្ញុំមករហូតដល់ពេលនេះនាងខ្ញុំឆ្អែតនឹងទង្វើដែលគាត់បានធ្វើមកកាន់នាងខ្ញុំនិងអស់ការទ្រាំបន្តទៀតទើបនាងខ្ញុំបង្ហោះរូបនិងទាំងនេះដើម្បីឲ្យបងប្អូននិងមហាជនជួយរក យុទ្ធធម៌មកលើរូបនាងខ្ញុំផងសូមបងប្អូនជួយគិតមើលថាតើទង្វើបែបនេះវាសមនឹងជាអ្នកដឹកនាំទេអភិបាលរងក្រុងបកគោលោកកឹមបញ្ញាអក្តីកង្វល់របស់កសិករទៀតហើយអំពីទីផ្សារកសិកម្មយើងមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាដំបងគេនៅកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មទាំងអស់មេត្តាជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុង
មជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់កសិផលបោះដុំនិងមានចំណតធំទូលាយសម្រាប់អតិថិជនមកពីបណ្ដាខេត្តអាស័យដ្ឋានមជ្ឈមណ្ឌលផ្លូវវែងស្រេងភូមិត្រពាំងថ្លឹងសង្កាត់ចំចាំង1ខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញទូរស័ព្ទទំនាក់ទំនង07081200 071 77 77 212 092